អត់ សាប៊ូកក់សក់ម៉ាករាយេឡូជាផលិតផលរបស់កូរ៉េជួយកាត់បន្ថយសក់ជ្រុះឆេះដាច់ស្អិតជំពាក់ស្ងួតស្ដើងអង្គែនិងបែកចុងរាយេឡូជួយចិញ្ចឹមឫសសក់ជួយពន្លឿនសក់ឲ្យដុះបានលឿនជួយឲ្យសក់មានទម្ងន់ទ្វេដងនិងជួយការពារមិនឲ្យសក់ឡើងប្រេងទំនាក់ទំនងបោះដុំនិងលក់រាយតាមរយៈលេខទូរស័ព្ទ010 45 45និង85 086ការ៉េ9និង04 រវាងកម្ពុជាជាមួយនឹងប្រេស៊ីលទឹកទី1 round 1 ទឹកទី1 round 1 Windows Tessera កាប់មួយជើងពីធឿនធីរ៉ាកាប់សងទៅវិញជាប់ប្រាស់នៅជ្រុំនៅឡើយទេទឹកទី1វាយតែ3ទឹកទេសម្រាប់ជុំទី1របស់គាត់នេះបាទឆក់មួយនៅទេធាក់មួយពីវិនតូណែនបាទនៀកវត្តកន្ទុយមួយរបស់ធីរ៉ាធាក់មួយវិញពីវិនតូមួយដៃរបស់ធីរ៉ាសអនុចិត្តវាយក្បាលពោះ2ដៃ3ដៃ4ដៃកែងមួយអត់ទៅទេធាក់មួយរបស់ធីរ៉ាវាយក្បាលពោះវាយខាងលើបាត់កែងមួយកែងទៀតរបស់ធីរ៉ាទៅហើយ បាទ តែចូល ទៅហើយ អើមួយកែងទៀតរបស់ធីរ៉ាចាប់ជាប់ហើយជាប់ហើយបាទវិនតូថេសរ៉ាហូលោហាត់ដែរបាទអត់ទាន់បែកមានស្នាតែបែកក្នុងច្រមុះបិទមួយចូលមកដៃកាប់មួយជើងសងវិញពីវិនតូទាត់មួយជើងពីវិនតូស្រាលបែកក្បាលពោះរបស់ធីរ៉ាពីរដៃទៅទៀតមួយដៃកែងរបស់វិនតូធាក់មួយរបស់វិនតូមួយដៃរបស់ធីរ៉ាអូយអាអត់អីទេទៅបានទៀត Continue ធាក់មួយចូលដៃពីរដៃបាទបានឈប់បាត់ទៅហើយ អូបាទ ហ្គេមស្មើជួយកូនខ្មែរ ហ្គេនស្មើពិតជាខ្លាំងមែនអូបាទ BA ហ្គេនស្មើគេវាយអញ្ចឹងណាបាទអាយ៉ូបាទអូត្រូវដែរមិញណាបាទបាទបាទអូយោយោបាទសុំជួយគាត់តិចបាទគ្រាគាត់គាត់អត់ទាន់បាត់វិលទេបាទគាត់នេះទស្សនិកជនបាទចាំមើលបោះមកកែងរបស់ធីរ៉ាកាប់កែងឆ្វេងរបស់ធឿនធីរ៉ាចាប់ជើងជាប់ចូលកណ្ដាប់ដៃឆ្វេងគេឆ្វេងនឹងឲ្យធ្ងន់ជាងគេរបស់ធីរ៉ាទៅហើយនេះមកឆ្វេងទៀតឆ្វេងទៀតឆ្វេងមួយទៀតធាក់មួយចូលឆ្វេងទៀតឆ្វេងមួយទៀតអូបាទលោកអញ្ញាកដាលឡៅស៊ីណាតកន្លែងនេះលឿនមែនទេ បានខ្លាំងខ្លាំងម្ដងទៀតជូនដល់កីឡាករធឿនធីរ៉ាជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាទទួលជ័យជំនះលើកីឡាករបង្គោលខៀវកីឡាករប្រេស៊ីលដោយលោកអញ្ញាកដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី1 បាទ សាប៊ូកក់សក់ម៉ាករាយេឡូជាផលិតផលរបស់កូរ៉េជួយកាត់បន្ថយសក់ជ្រុះឆេះដាច់ស្អិតជំពាក់ស្ងួតស្ដើងអង្គែនិងបែកចុងរាយេឡូជួយចិញ្ចឹមឫសសក់ជួយពន្លឿនសក់ឲ្យដុះបានលឿនជួយឲ្យសក់មានទម្ងន់ទ្វេដងនិងជួយការពារមិនឲ្យសក់ឡើងប្រេងទំនាក់ទំនងបោះដុំនិងលក់រាយតាមរយៈលេខទូរស័ព្ទ010 45 45និង85 086ការ៉េ9និង04